ស្តីដល់គ្នាមកជួបជាមួយខ្ញុំម្ដងទៀតហើយអញ្ចឹងលំហាត់បែបនេះគឺតាក់ទងទៅនឹងតែការងារទៀតហើយដល់គ្នាតែសម្រាប់តែការងារនេះវិញគឺគេឲ្យយើងស្រាយនិយាយពី sin A បូក sin B បូក sin C ស្មើឲ្យពិតនេះហើយបន្តមកទៀតគេឲ្យយើងបង្ហាញថាមុំ C ស្មើជាមួយនឹង120 degree ទៀត។ OK អញ្ចឹងបើ A បូកបើ A B C ជាតែកោមួយដែល sin A បូក sin B បូក sin C ស្មើជាមួយនឹង2កតា sin C លើ2បូក sin A លើ2គុណជាមួយនឹង sin B លើ2គេឲ្យយើងបង្ហាញថាមុំ C នោះស្មើជាមួយនឹង120 degree។ ដើម្បីយើងបង្ហាញថាមុំ C ស្មើជាមួយនឹង120 degree បានអីដែលអ្នកនរគ្នាត្រូវធ្វើនោះគឺបង្ហាញថា sin A បូក sin B បូក sin C នោះគឺស្មើប៉ុណ្នេះសិនដំបូងហ្នឹងគឺជារូបមន្តដែលបងប្អូនត្រូវប្រើដំបូងគេនេះ sin A បូក sin B នេះខ្ញុំគិតថាបងប្អូនប្រហែលជាស្គាល់រូបមន្តហ្នឹងហើយ sin A បូក sin B ស្មើជាមួយនឹង2 sin A បូក B លើ2គុណជាមួយនឹង cos A ដក B លើ2ឥឡូវបងប្អូនអានមកមើលបានត្រង់កន្លែងនេះគឺវាមានរហូតដល់ sin A បូក sin B បូក sin C អញ្ចឹងយើងចាប់គូម្ដងមួយម្ដងមួយសិនយើងយក sin A មកបូកជាមួយ sin B សម្រាប់លំហាត់ស្រាវបញ្ជាក់ភាគច្រើនគេអាចនឹងធ្វើពីឆ្វេងទៅស្ដាំឬក៏ពីស្ដាំទៅឆ្វេងប៉ុន្តែលំហាត់នេះវិញគឺស្រាយទាំងឆ្វេងទាំងស្ដាំតែម្ដងឥឡូវហ្នឹងយើងមកមើលទាំងអស់គ្នាថាស្រាយទាំងឆ្វេងទាំងស្ដាំមិនទៅមានន័យថាយើងស្រាយទាំងអា sin A sin B sin C នេះហើយយើងស្រាយទាំងខាងនេះទៀតតើទាំងអស់គ្នាដើម្បីឲ្យចេញមកយើងអាចកណនីរកមុំ C ស្មើជាមួយនឹង120 degree នេះបានឥឡូវយើងបាន sin A បូក sin B ស្មើប៉ុណ្នេះហើយអញ្ចឹងទាំងអស់គ្នាយកវាទៅជំនួសចូលទៅក្នុងលំហាត់យើងមកយើងបាន2 2ហ្មងទាំងអស់គ្នា2 sin A បូក B លើ2គុណជាមួយនឹងហ្មងទាំងអស់គ្នាគុណជាមួយនឹង cos ទាំងអស់គ្នាកន្លែងនេះមិនមែន sin ទេណា cos ណា cos A ដក B លើ2បន្ទាប់ពីបានប៉ុណ្ណឹងហើយបងប្អូនត្រូវដឹងថាយើងមិនមែនចាប់ត្រឹមប៉ុណ្ណឹងទេគឺបូកជាមួយនឹង sin C ទៀត sin C នេះមិនមែនយើងទុកអញ្ចឹងរហូតទេគឺយើងមានរូបមន្តដែលត្រូវបំបែក sin C នឹងទៀតតើបងប្អូនបន្តមកទៀតស្មើនឹងប៉ុន្មានបងប្អូន2 sin C លើ2បូកជាមួយនឹង sin A លើ2 sin B លើ2ដល់ឲ្យចង់គុណបញ្ចូលឲ្យហើយឬក៏អត់តន់គុណបញ្ចូលឲ្យហើយគឺស្រេចតែចិត្តទេតែយើងមិនបាច់តន់គុណបញ្ចូលទេបងប្អូនកន្លែងនេះ2 sin C លើ2បូក sin A លើ2 sin B លើ2 OK អញ្ចឹងយើងងាកមកមើលលំហាត់យើងនេះវិញបងប្អូនត្រូវដឹងអាឆែកគេបានបញ្ជាក់យើងហើយថា A B C ហ្នឹងគឺជាត្រីកោណមួយអញ្ចឹងបងប្អូនដូចដឹងអញ្ចឹងថាកាលណាមុំ A បូកមុំ B បូកមុំ C ផលបូកមុំផ្នែកត្រីកោណគឺស្មើជាមួយនឹង180ឬក៏ស្មើជាមួយនឹងផាយអញ្ចឹងបងប្អូនអាចរកបានចេះ A បូក B បូក C ស្មើជាមួយនឹងផាយឥឡូវយើងមកដាក់មកតែ A បូក B បូក C ស្មើជាមួយនឹងផៃអញ្ចឹងអីដែលបងប្អូនត្រូវរកហ្នឹងគឺបងប្អូនត្រូវរក A បូក B លើ2ស្មើជាមួយនឹងប្រមាណដើម្បីយកមកជំនួសក្នុង A បូក B លើ2ហ្នឹងឥឡូវយើងអត់ប្រើ A បូក B លើ2ហ្នឹងគឺយើងយកអីផ្សេងមកជំនួសអញ្ចឹងអីដែលយើងត្រូវរកគឺអីដែលមកជំនួស A បូក B លើ2ហ្នឹងឯងអញ្ចឹងយើងបានយើងរក A បូក B មកយើងបានផៃដក C តោះគ្នាត្រូវដឹងហាចេះគឺត្រូវចែកនឹង2ទៀតអញ្ចឹងចែកនឹង2ហ្នឹងគឺយើងមិនមែនចែកតែ a បូក b ណាផៃដក c ហ្នឹងក៏យើងត្រូវចែកជាមួយនឹង2ដែរអញ្ចឹងយើងបាន a បូក b លើ2ស្មើជាមួយនឹងផៃលើ2ដកជាមួយនឹង c លើ2រូបមន្តមិនត្រឹមតែចាប់ត្រឹមតែប៉ុណ្្នឹងទេបងប្អូនគ្នា sin C ទៀតតែយើងគួរតែបំបែក sin C តាមវិធីមួយណាដោយតែអស់គ្នាដឹងអញ្ចឹងថាយើងមានរូបមន្ត sin 2តែតាអញ្ចឹងយើងប្រើរូបមន្តតាម sin 2តែតាមកហើយ sin C ហ្នឹងគឺយើងអាចបានបានបងប្អូនតោះយើងត្រូវដឹងថាចេះ sin C គឺស្មើជាមួយនឹង sin 2 C លើ C លើ2តោះនេះ2សម្រួល2ចោលហ្នឹងគឺស្មើ C ដដែលទេប៉ុន្តែយើងធ្វើអញ្ចឹងដើម្បីឲ្យចូលទៅក្នុងរូបមន្ត sin 2តែតាហើយ sin 2តែតាស្មើប៉ុន្មានបងប្អូនអូយរូបមន្តស្រួលណាស់ស្រួលចាំក្នុងបងប្អូនយើងបាន2 sin តែតា cos តែតានេះគឺយើងបានរូបមន្តមួយនេះបងប្អូនគ្នាហើយបងប្អូនត្រូវដឹងហើយថាចេះចុះ sin C លើ2នោះស្មើជាមួយនឹងប្រមាណត្រូវរកច្រើនដែរហ្នឹងបងប្អូនគ្នាមកល្មមយើងវល់ sin C លើ2ហ្នឹងគឺស្មើជាមួយនឹង cos A បូក B លើ2តោះគ្នាត្រូវដឹងថាចេះកាលណាមិនបានស្មើនឹង cos A បូក B លើ2 A បូក B លើ2នេះគឺស្មើជាមួយនឹងផៃលើ2ដក C អញ្ចឹងកាលណា cos ផៃលើ2ដក C អញ្ចឹងយើងលុប cos ចេញហើយគឺស្មើ sin ហ្មងអញ្ចឹងស្មើជាមួយនឹង sin C លើ C លើ2ឥឡូវយើងមានរូបមន្តប៉ុណ្ណឹងហើយចូលទៅក្នុងលំហាត់របស់យើងសិន sin A បូក B លើ2យើងជំនួសដោយ sin ផៃលើ2ដក C លើ2យើងបាន2 sin ផៃលើ2ដក C លើ C លើ2បន្តមកទៀត cos A ដក B លើ2នេះគឺយើងទុកនៅដដែលយើងមក cos A ដក B លើ2បូកជាមួយនឹង sin C ដូចបងប្អូនដឹងអញ្ចឹងថា sin C គឺយើងអាចជំនួស នេះគឺយើងអាចធ្វើអញ្ចឹងបានអញ្ចឹងយើងបាន sin 2 c លើ2 sin c លើ2 cos c លើ2បូកជាមួយនឹង2 sin c លើ2 cos c លើ2ស្មើជាមួយនឹងម៉ានបងប្អូនត្រង់កន្លែងនេះ sin c លើ2ដូចបងប្អូនដឹងអញ្ចឹងយើងអាចជំនួសដោយ cos a បូក b លើ2បានអញ្ចឹងយើងដាក់គ្នាមកបងប្អូនត្រង់កន្លែងនេះណា cos a បូក b លើ2បូក sin a លើ2 sin b លើ2ណាបងប្អូនបូក sin a លើ2 sin b លើ2ស្មើនឹងប្រមាណទៀតបងប្អូនអឺដូចបងប្អូនដឹងចង់ sin ថៃលើ2អញ្ចឹងយើងលុប sin បដូរណាបងប្អូនបដូរពី sin ទៅជា cos វិញអញ្ចឹងយើងបាន2 cos c លើ2ហើយ2 cos c លើ2ជាពេលហ្នឹងបងប្អូនត្រូវដឹងថាអញ្ចឹងយើងក៏អាចទាញ2 cos c លើ2ជាកតាដែរ2 cos c លើ2 cos a ដក b លើ2បូកជាមួយនឹង2 sin c លើ2 cos c លើ2អញ្ចឹងយើងអាចទាញ2 cos c លើ2យើងបានណាបងប្អូនយើងកំណត់វិញចូលនេះប្រាប់គ្នាបានត្រូវបងប្អូនអញ្ចឹងយើងបាន cos a ដក b លើ2អញ្ចឹងកន្លែងនេះ cos c លើ2ជាមួយនឹង2នេះគឺអស់ហើយអញ្ចឹងយើងសល់ sin c លើ2ស្មើជាមួយនឹងម៉ានបងប្អូនមុនហ្នឹងនៅក្នុង cos a បូក b លើ2ណាដែលយើងយកតួ a ជា a លើ2ជាមួយនឹងតួ b គឺជា b លើ2អញ្ចឹងត្រង់កន្លែងនេះគឺយើងបាន2 cos a លើ2 sin a លើ2បកជាមួយនឹង2ដែរបងប្អូនគុណ2បញ្ចូលដែរបងប្អូន2 sin a លើ2 cos a លើ2 2 sin a លើ2 cos a លើ2អូកន្លែងនេះ cos ហើយនឹង cos ហើយបងប្អូនមែន cos ហើយនឹង sin នៃ cos ហើយនឹង cos b លើ2បន្ទាប់ពីនេះកន្លែងនេះ sin ហើយក៏នេះ sin ដែរ b លើ2បន្តមកទៀតអីដែលបងប្អូនត្រូវធ្វើតទៀតហ្នឹងគឺគុណ2បញ្ចូលជាមួយនឹងនេះដែរអញ្ចឹង2 sin a លើ2 sin b លើ2បូកជាមួយនឹង2 sin a លើ2 sin b លើ2 OK បងប្អូនមកមើលយើងអាចសម្រួលចោលបានខ្លាំងណាបងប្អូនគឺយើងអាចសម្រួលដក2 sin a លើ2 sin b លើ2ហ្នឹងសម្រួលជាមួយនឹង2 sin a លើ2 sin b លើ2 OK បន្ទាប់ពីយើងសម្រួលហើយយើងបាន2 cos c លើ2គុណជាមួយនឹង cos a ដក b លើ2បូកជាមួយ cos a ដក b លើ2ហើយបងប្អូនត្រង់កន្លែងនេះប្រកាសជាស្គាល់ហើយមែនអត់ sin c លើ2គឺយើងបានណាបងប្អូននេះ cos a បូក b លើ2អញ្ចឹងយើងបានបូកជាមួយនឹង cos a បូក b លើ2ស្មើជាមួយនឹង2 cos a លើ2កន្លែងនេះយើងអត់ប្រវាយទេ cos b លើ2 OK អញ្ចឹងតាមកន្លែងនេះគឺបងប្អូនត្រូវដល់វគ្គត្រូវបំបែកនេះអាក្នុងគ្នានេះម្ដងហើយ OK បំបែកមិនទៅបងប្អូនគឺយើងប្រើតាមរូបមន្តនេះរូបមន្តនេះដដែលនឹងឯងបងប្អូនតែគ្រាន់តែយើងបដូរពី sin ទៅជា cos វិញអញ្ចឹងណាសម្រាប់ cos a បូកចំ cos បើសិនជាយើងប្រើតាមរូបមន្តនេះបងប្អូន cos p បូកជាមួយនឹង cos q ស្មើប៉ុន្មានបងប្អូនស្មើជាមួយនឹង cos p អាហ្នឹង2បងប្អូននៅគុណ2 cos p បូក q លើ2 cos p ដក q លើ2នេះបងប្អូនអញ្ចឹងយកបានប៉ុណ្ណឹងណាអញ្ចឹងមានថាយើងត្រូវយក a បូក b លើ2បូកជាមួយនឹង a ដក b លើ2បូកជាមួយនឹង a បូក b លើ2ចែកជាមួយនឹង2ទៀតមុន cos p បូក cos q ហ្នឹងទៅក្នុងវងទៅក្នុងគ្នានេះណាបងប្អូនអញ្ចឹងត្រង់កន្លែងនេះគឺស្មើជាមួយនឹង2 cos c លើ2គ្នាបងប្អូនគឺយើងប្រើរូបមន្តហ្នឹងគឺ2ដែលយក a បូក a ដក b លើ2នេះជាតួ a a បូក b លើ2នេះគឺជាតួ b ណាអញ្ចឹងយើងបាន2 cos a ដក b បូក a បូក b លើ2ហើយចែកនឹង2ទៀតតើបងប្អូនដោយសារតែអីគេដោយសារនេះចែកនឹង2មួយតង់ហើយនេះក៏ត្រូវចែកនឹង2មួយតង់ទៀតអញ្ចឹងទៅយើងចែក2តង់ OK អញ្ចឹងគុណទៀតបងប្អូនគុណជាមួយនឹង cos ប្រមាណបងប្អូននេះដល់វគ្គនេះគឺ p ដក q វិញម្ដងអញ្ចឹងមានន័យថាយកគឺបងប្អូនត្រូវយក p មកដក q វិញម្ដងមានន័យថាត្រូវយក a ដក b លើ2នេះមកដកជាមួយនឹង a បូក b លើ2អញ្ចឹងត្រង់កន្លែងហ្នឹងគឺបងប្អូនបាន a ដក b ដក a ដក b លើ2ចែក2 OK តោះគ្នាកុំភ្លេចណាថាវាស្មើមកតង់ទៀតនេះគឺស្មើ2គោ A លើ2គោ B លើ2គឺស្មើជាមួយនឹង2គោ A លើ2គោ B លើ2។ OK ដល់វគ្គនេះគឺបងប្អូនចាប់ផ្ដើមនេះបណ្ដោយមកបងប្អូនបងប្អូនដឹងអញ្ចឹងពេលខ្លះយើងបាច់ធ្វើអញ្ចឹងនៅក្នុងដាប់ឡងទឹកដុំក៏បានដែរធ្វើក្នុងក្រដាសព្រាងទៅពួកអីវារៀងញ៉ៃញ៉ៃចឹងឯងយើងបាន2កូ C លើ2ហើយបន្តមកទៀតនេះគឺបាន2កូB នេះយើងសម្រួលចោលអញ្ចឹងយើងសល់ 4A លើ2កូដកប៉ុន្មានបងប្អូននេះដក 4B ដក 4B បងប្អូនដក 4B លើ2បាទបងប្អូនត្រូវចាំថាចេះគឺកូវានៅសញ្ញាអស់ហើយអញ្ចឹងកាលណាកូទៅបានកូ 4B លើ2ដដែលដដែលហ្នឹងអញ្ចឹងហើយត្រង់កន្លែងនេះ2កូ A លើ2កូ B លើ2។ OK អញ្ចឹងត្រង់កន្លែងនេះគឺបងប្អូនត្រូវដឹងថាអញ្ចេះគឺ4ចែកជាមួយនឹង2។ Oh shit, wait a minute. តមកទៀតគឺបងប្អូនចាប់ដើមធ្វើការសម្រួលអីមកយកបាន2កូសេលើ2ដដែលបន្តមកទៀតបងប្អូនបាន2កូកន្លែងនេះគឺបងប្អូនអាចសម្រួល B បានអញ្ចឹងយើងបាន 2A លើ4 2A លើ4គុណជាមួយនឹងកូត្រង់កន្លែងនេះគឺបងប្អូនត្រូវដឹងថាចេះដក 2B អញ្ចឹងយើងបានដក 2B លើ4យើងសម្រួល A ចោលអស់ហើយណាបងប្អូនប៉ុន្តែបងប្អូនត្រូវដឹងថាចេះកូវាលេបសញ្ញាអញ្ចឹងទៅចេញមកគឺបានកូ 2B លើ4ដែរដែរទេស្មើជាមួយនឹង2កូ A លើ2កូ B លើ2។ OK អញ្ចឹងត្រង់កន្លែងនេះ 2C លើ2 2កូ C លើ2 2កូ A លើ2គុណជាមួយនឹងកូ B លើ2ស្មើ2កូ A លើ2កូ B លើ2តោះខ្ញុំមើលមើលកន្លែងណាដែលយើងអាចសម្រួលបានគឺយើងអាចសម្រួល2កូ A លើ2ជាមួយនឹង2កូនេះយើងសម្រួលអង្គទាំងពីរនឹងចោលអញ្ចឹងសរុបមកគឺយើងបាន2កូ C លើ2ស្មើជាមួយនឹង1បងប្អូនបោះលេខ2នេះមកអង្គទី2មកអញ្ចឹងកាលណាបោះពីគុណគឺទៅចែកទេណាបងប្អូនអញ្ចឹងកូ C លើ2គឺស្មើជាមួយនឹង1លើ2បងប្អូនត្រូវដឹងថាចេះកូស្មើ1លើ2គឺប្រកាសជាកូ6ហើយមែនអត់អញ្ចឹងកូ C លើ2ស្មើជាមួយនឹង60 degree ហើយបងប្អូនបោះគឺកូបងប្អូនច្រឡំដាក់60 degree ទៅទេកូ60ព្រោះកូ60ស្មើ1លើ2មិនអញ្ចឹងឯងបងប្អូនគ្នាបន្តមកទៀតបងប្អូនកូនេះគឺសម្រួលចោលអញ្ចឹងយើងបាន C លើ2ស្មើជាមួយនឹង60 C លើ2ស្មើ6 60នាំឲ្យ C ស្មើជាមួយនឹង2គុណជាមួយ60បាន120 degree ឥឡូវនេះយើងរកមុំ C ឃើញ120 degree ហើយមិនដែរបងប្អូនទ្រាំតើយើងរកឃើញ C 120 degree ហ្នឹងគឺវេទនាបងប្អូនសម្រួលច្រើនតមែនទែនហើយប្រើរូបមន្តហ្នឹងក៏ច្រើនដែរឥឡូវហ្នឹងវីដេអូគឺបានឈានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនសម្រាប់ការទស្សនាបើសិនជាចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចជួយ follow page ហើយនិង subscribe YouTube ខ្ញុំម្នាក់មួយផងអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយ។